ឆ្ងល់ចាស់ចាស់ពីដើមគាត់បង្កើតពាក្យខ្មែរយើង អញអើយ កើតពាក្យស៊ីស៊ីក៏មានច្រើនពាក្យហ្នឹងបងប្អូន យើងមិនជឿឯងទេ មានតាំងពីហូបផងស៊ីផងបុកផងតាពៀផងច្រាស់ផងច្រំផងបដាដើមទ្រូងផង ដល់បានด้วยការគោបណ្ដា បរិភោគផងហូបផងងុកផងតាពៀផងអឺស្មាទោសមានតាំងពីឆាន់ផង ហើយវាមិន អឺសោយផង ស្អីគេ នៅទៀតច្រើនទៀតមិនដឹងប្រើមួយណាបើខ្ញុំចង់ឲ្យមានតែ3ពាក្យនេះ អញ អឺមានតែពាក្យអឺចាប់ពីនាយករដ្ឋមន្ត្រីមកចុះក្រោមរាជសាមញ្ញហ្នឹងប្រើតែពាក្យហូបមួយទៅបានណា យើងមិនជឿឯងទេ ដល់ពេលប្រសងអញ្ចឹងទៅលោកប្រើពាក្យថាឆាន់ហ្នឹងទៅ ដល់បានជួយអធិការគោបណ្ដា អឺមួយអង្គព្រះមហាក្សត្រយើងប្រើពាក្យថាសោយអញ្ចឹងទៅហ្នឹងតែ3ពាក្យទៅបានណាលេងអូលេងឲ្យមកកណោពាក្យហ្នឹងណានៃខ្លះឡើងវែងសុងអញចា មិនសោចលេងទេណាបាទគឺសោចមែនតើហ្មង